ការផ្ទៀងផ្ទាត់លើកញ្ចប់សុវត្ថិភាពកក្នុងការិយាល័យបោះឆ្នោតទាំង8នៅក្រុងបាត់ដំបងខេត្តបាត់ដំបងនៅព្រឹកថ្ងៃពុធនេះបង្ហាញថាភាពមិនប្រក្រតីនៅតែត្រូវបានរកឃើញក៏ប៉ុន្តែស្ថិតក្នុងកម្រិតតិចជាងមុនមានភាពខុសគ្នានៅតួលេខនៃសម្លេងឆ្នោតគ្រប់គ្រងគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិចំនួន1សម្លេងបើធៀបនឹងឯកសារដែលមាននៅក្នុងដៃគណៈបកជាប់ឆ្នោតទាំង2នឹងមានការចុះហត្ថលេខាលើក្រដាសដែលมันមានតិន្នន័យប៉ុន្តែក្នុងពេលនោះដែរមន្ត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតมันបានបង្ហាញតួលេខនៃសัญลักษณ์ឆ្នោតបានការនិងมันបានការទេបើទោះជាមានការស្នើសុំពីតំណាងគណៈបកជំទាស់ក៏ដោយលោកគួយប៊ុនរឿនមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិទទួលបន្ទុកកិច្ចការបោះឆ្នោតក៏សម្គាល់ឃើញថាទោះបីភាពមិនប្រក្រតីមានកម្រិតទាបជាងមុនក្តីប៉ុន្តែលទ្ធផលនេះនៅតែខ្វះភាពអាចទទួលយកបានតាមផ្លូវច្បាប់យើងដឹងហើយថាទោះបីថាលំអៀងនៃសម្លេងឆ្នោតតិចតួចបាទនៅតាមការចល័យក៏មានពិតប៉ុន្តែជាគោលការណ៍ច្បាប់បើក្នុងករណីខុសទម្រង់របៀបនេះគឺគេមិនអនុញ្ញាតឲ្យយកមកបានទេលោកគួយប៊ុនរឿនបន្ថែមថាក្នុងចំណោមការិយាល័យចំនួន233នៅខេត្តបាត់ដំបងដែលខ្លួនបានស្នើក្រុមប្រឹក្សាធម្មនុញ្ញបានសម្រេចឲ្យពិនិត្យទៀងផ្ទាត់តែ8ការិយាល័យប៉ុណ្ណោះដោយឡែកលោកហ៊ឺរងប្រធាននាយកដ្ឋានប្រតិបត្តិការនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថ្លែងថាបញ្ហាខាងលើនេះបណ្ដាលមកពីបញ្ហាបច្ចេកទេសចុងថ្ងៃ26ខែសីហាឆ្នាំគួររំលឹកថានេះជាការបើកកញ្ចប់សវត្ថភាពកលើកទី2ហើយបន្ទាប់ពីការបើកកញ្ចប់សវត្ថភាពកនៅ13ការិយាល័យក្នុងស្រុកមួយនៅខេត្តក្រចេះដែលក្រោយមកត្រូវបានរកឃើញភាពមិនប្រក្រតីជាច្រើនលោកអ៊ុតឈុនដំណើរមកពីក្រុមប្រឹក្សាធម្មនុញ្ញថ្លែងថាស្ថាប័នកម្ពុជាមួយនេះកំពុងពិនិត្យផ្ទៀងផ្ទាត់លើសំណុំឯកសារទាំងនេះមុននឹងខ្លួនប្រកាសសារក្រមលើបណ្ដឹងបោះឆ្នោតនេះតាមច្បាប់ក្រុមប្រឹក្សាធម្មនុញ្ញមានរយៈពេល20ថ្ងៃដើម្បីដោះស្រាយបណ្ដឹងពីគណៈបកនយោបាយពោលគឺឲ្យបានមុនការប្រកាសលទ្ធផលផ្លូវការរបស់គូជបនៅថ្ងៃទី8ខែកញ្ញាខាងមុខនេះបន្ទាប់ពីការបើកកញ្ចប់សវត្ថភាពកនៅខេត្តបាត់ដំបងបានបញ្ចប់ក្រុមប្រឹក្សាធម្មនុញ្ញបានបង្កប់ឲ្យបើកកញ្ចប់សវត្ថភាពកចំនួន12ការិយាល័យទៀតនៅក្រុងសៀមរាបខេត្តសៀមរាបការបើកកញ្ចប់សវត្ថភាពកនេះនឹងត្រូវធ្វើឡើងនៅថ្ងៃសុក្រទី30ខែសីហាវេលាម៉ោង8ព្រឹកពីរាជធានីភ្នំពេញខ្ញុំខួនធីរ៉ា VOA